ហើយសាឡនមួយឯងបើកប៉ុន្មានឆ្នាំហី 6ឆ្នាំ មានភ្ញៀវមកចូលហាងមួយឯងច្រើនអត់មានច្រើនភ្ញៀវជនជាតិអី ជាតិចិនភ្ញៀវជនជាតិខ្មែរ ហើយអាយុប៉ុន្មានហី អាយុ6បាន make up ឲ្យម៉ាមីណាដល់វគ្គហ្នឹងណាមកម៉ាមីទៅបង អូនចេះ make up ហ្នឹងមកពីណា គូអឡេណាសិន អូយអញលុយ តាមគូអីនៅយកមក ចូលនិយាយផងជាង ធ្វើ Halloween ណា អូ make up បែប Halloween ហ៎ ចា និយាយថាជាងនេះបើកភ្នែកមកគូ eyeliner អត់បើកក្បាលមកគូ eyeliner មក ក្លើថ្ពាល់ មិនសូវលាបអីដាក់ eyeliner ថ្ពាល់យកហ្មង ចាំតិចអូនពុំមីងមើលហើយដើម្បីអឺម្សៅចាំតិចណា លាបម្សៅនឹងដើម្បីអីហ៎ ដើម្បីទៅដើរលេង ធំឡើងចង់ធ្វើអីកូន អឺចង់ផាត់មុខ អូ ដល់ពេលលាបហើយស្អាតហ្មងនេះនឹងស្អាតមើលហើយអត់សប្បាយចិត្តណាចាំតិចដល់វគ្គក្លើថ្មេកម្ដងហើយដាក់ពណ៌ស្អាតស្អាតអីចឹងណាគាត់ទៅដើរលេងអ៊ីចង់ប្រាប់មួយខ្លួនឯងចាំស្អែកចាំលេងមកផាត់មុខផ្ទះបងទៀតមកណាបងផាត់ស្អាត ផាត់ស្អាតតែខ្ញុំផាត់កន្លែងបងឯងម្ដងម្ដងខ្ញុំចង់រៀងយល់អត់អញ្ចឹងប្រចាំថ្ងៃមានមានភ្ញៀវមកចូលហាងបងឯងច្រើនអត់ មានច្រើន ភាគច្រើនភ្ញៀវជនជាតិអី ភ្ញៀវជនជាតិចិនភ្ញៀវជនជាតិខ្មែរមួយចិនមួយខ្មែរមួយ អញ្ចឹងហើយផាត់មុខអញ្ចឹងតែមានភ្ញៀវចូលដែរហើយសាឡនបងឯងបើកប៉ុន្មានឆ្នាំហី 6ឆ្នាំ ហើយបងឯងអាយុប៉ុន្មានហី អាយុ6ឆ្នាំ ហើយអញ្ចឹងហើយអញ្ចឹងបងឯងបើកតាំងពីបងឯងកើតព្រិចមកហ្មងឯងកុំក្នុងពោះបង ក្នុងពោះ អូឯងសមត្ថភាពបងឯងសប្ថ្ងៃចូលរៀននៅ អឺនៅឯនេះមើលហើយ អូហ្នឹងគេហៅអូរ៉េងហ៎ ហាហា ចាអាហ្នឹងបោះ Rare Beauty ចាអាហ្នឹងថ្លៃអាហ្នឹងរបស់ខ្ញុំថ្លៃចា ចាហើយទៅក្រៅអូនអញទៅក្រៅទៅរៀបការគេមែន ចា ហើយមានកណ្ដប់លឿងលឿងហ្នឹងអឺចាឃើញអូនអញយកមកចឹង អានេះមែនចា ចា អានេះប្រេងសរីរាង្គហ្នឹងណាអឺបោះខាង brand ម៉ាលីចូលចិត្តប្រើហ្នឹងមែនតើជាពិសេសខែត្រជាក់ចេះបើចេះឯងប្រេះស្កាអីចឹងចាឯងលាបទៅវាបាត់ប្រេះស្កា ចែចង់ណែតតែចែអត់មានហង ខ្ញុំឲ្យចាឯងមួយចាតែខ្ញុំប្រាប់វាអត្ថប្រយោជន៍សិនកុំឲ្យចាឯងយកផិតទៅប្រើខុសណាអត្ថប្រយោជន៍វាអឺធ្វើឲ្យបាត់ស្នាមសង្វាប្រេះក្រហមសរសៃក្រហមអីហ្នឹងក៏បាត់ដែរសំខាន់ដល់លាកគល់រោមហើយជួយជំនួយស្បែកយើងមានសំណើមណាជាពិសេសគឺខែត្រជាក់ចេះប្រើទៅល្អមែនតើហ្មងហើយជាផលិតផលរបស់កូរ៉េទៀតចាប្រើអត់ខ្លាចប៉ះពាល់ទេណាបើចាយចង់បានខ្ញុំឲ្យចាយមួយ បានត OK អញ្ចឹងចាំចាយយកថ្មីនេះមួយទៅព្រោះអានេះតិចទៀតខ្ញុំត្រូវលាបហ៎អត់មានអីពិបាកទេចាអានេះពេលដែលយើងមួយទឹកហើយអញ្ចឹងណាចាពេលមួយទឹកហើយអញ្ចឹងចាឯងចាំបាច់បរិមាណបានល្មមយកមកលាបនៅលើដៃលើខ្លួនជាពិសេសកន្លែងណាដែលក្រិនគ្រើមអីហ្នឹងណាដាក់ទៅគូឆាប់បាត់សាហាវហ្មងចាចាឥឡូវ make up ខ្ញុំចាប់ធ្វើប៉ុណ្្នឹងអត់មានត្រូវថែមថ្មីអីទៀតទេហ៎ ចាអូនអញទៅស៊ីការគេទៅរងចង់ស្អាតនេះស្អាតណាមុខបឡងហ្មងអានេះ